ធ្វើកម្មវិធីជួយអ្នកទាំងគ្នាណាអូខេអញ្ចឹងរថយន្តនេះគឺជាប្រភេទ Camry 07 Full Option Hybrid ហើយតម្លៃតែ 10,000 ជាងឯងអូខេបងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍អញ្ជើញមកមើលផ្ទាល់បានតើស្រឡាញ់ពេញចិត្តចាំចរចាតម្លៃអត់ស្រឡាញ់ពេញចិត្តមកមើលឡានផ្សេងទៀតបានណាហើយរថយន្តនេះផងដែរបងបងក៏អាចបង់រំលោះដែរហើយខ្ញុំនិយាយហើយនិយាយទៀតសម្រាប់ការបង់រំលោះគ្រាន់តែជាព័ត៌មានមួយប្រាប់អ្នកទាំងអស់គ្នាថាអាចបង់រំលោះបានតែបើសិនជាបងប្អូនទាំងអស់គ្នាអត់ចង់បង់រំលោះទេក៏ទិញលុយបង់ផ្ដាច់ទៅបងប្អូនទាំងអស់គ្នាដែលទិញមិនថាបងប្អូនទិញលុយសុទ្ធឬក៏បង់រំលោះទេក៏ទោះបាននៅការធានាដូចគ្នាអ្វីដែលនាងខ្ញុំចង់បញ្ជាក់នោះគឺថាបើទោះបីជាបងប្អូនទាំងអស់គ្នាបង់រំលោះក៏ដោយក៏ទទួលបានលើការធានាប៉ុន្តែប្រសិនបើបងបង់រំលោះគឺយើងបង់ជាមួយនឹងស្ថាប័នធានាទៀតតែបានការប្រាក់ពូថ្លៃការចូលរួមចាប់ពី 30% ឡើងនៃតម្លៃឡានអត្រាការប្រាក់ត្រឹមតែ 0.75 តែប៉ុណ្ណោះធៀបជាមួយនឹងមីក្រូហិរញ្ញវត្ថុមួយចំនួនធំបងប្អូនទាំងអស់គ្នាច្បាស់ជាអាចដឹងថាអូខុសគ្នាធូរថ្លៃជាងគេសក់ពាក់កណ្ដាលទេអណាបងប្អូនទាំងអស់គ្នាអាចយកព័ត៌មាននឹងគ្រាន់តែទៅគិតពិចារណាបើសិនជាបងចង់ដឹងបន្ថែមចង់មកមើលសិនចង់មកសួរព័ត៌មានសិនឬមួយក៏ចង់តំណតំណងសួរនាំការបងប្រចាំខែអីបងបងអាចតំណតំណងតាមទូរស័ព្ទក៏បានមកផ្ទាល់ក៏បានក៏ឆាតាម Telegram ក៏បានដែរណាអាចមានជម្រើសច្រើនឲ្យបងប្អូនទាំងអស់គ្នាគិតគូរពិចារណាតែអ្វីដែលខ្ញុំជម្រាបការបងរំលោះនេះគ្រាន់តែជាព័ត៌មានមួយទេបងមានលុយសុទ្ធទិញបងទិញលុយសុទ្ធទៅមិនបាច់ទៅខ្វល់ចិត្តអីទេហើយបើសិនជាបងចង់បងរំលោះបងចង់សួរនាំព័ត៌មានសិនថាបងមួយខែប៉ុន្មានបងប៉ុន្មានឆ្នាំបងអាចសួរបានណាជាកលការដែលខ្ញុំជម្រាបបងពេលនេះគឺថាប្រសិនបើបងចូលរួមចាប់ពី30% ឡើងនៃតម្លៃឡាន 30-40% ឡើងគេគិតការប្រាក់យើងប្រភេទ flat rate ឬក៏ការប្រាក់ថេរតែ 0.75 មេណាតែបើសិនជាបងហងចុះបងបើសិនជាខ្ញុំមានត្រឹម 20% 20% គេគិតការប្រាក់ថេរយើងប្រហែលជា 0.85 ខុសតែគ្នាបន្តិចខុសតែគ្នាបន្តិចប៉ុន្តែនៅតែធូរថ្លៃចឹងព្រោះនៅកន្លែងផ្សេងសុទ្ធតែ1 កន្លះ 1.3 1.38បងបងប្អូនទាំងអស់គ្នាយ៉ាងណាក៏ដោយមិនបាច់ជឿអ្នកលក់ទាំងស្រុងទេបងបងទាំងអស់គ្នាសួរនាំព័ត៌មានសិនហើយផ្ទៀងផ្ទាត់ជាមួយនឹងស្ថាប័នផ្សេងទៅដល់ពេលបងផ្ទៀងផ្ទាត់ហើយបងដឹងព័ត៌មានបងច្បាស់ដោយខ្លួនឯងហ្មងណាអូខេអញ្ចឹងនេះគឺប្រភេទកាមេរ៉ា Hybrid Full Option តម្លៃ 10,000 ជាងគាត់ទឹកប្រាក់ឥឡូវបងបងទាំងអស់គ្នាខ្ញុំនាំបងបងទាំងអស់គ្នាទៅមើល model ផ្សេងទៀតហើយប្រភេទនេះខ្ញុំនៅមានពណ៌ទឹកមាសទៀតណាសទឹកមាសទឹកប្រាក់ខេឥឡូវក្រៅពីប្រភេទកាមេរ៉ាដែលខ្ញុំបង្ហាញហើយយើងនៅមានប្រភេទផ្សេងទៀតមានគ្រប់ពណ៌ដែរដូចជាព្រះសុន10នេះបងបងឃើញហ៎ព្រះសុន10នេះមានគ្រប់ពណ៌ដូចគ្នាសទឹកប្រាក់ពណ៌ខ្មៅខេអឺបងបងទាំងអស់គ្នាដែលអត់ទាន់ច្បាស់ថាស្រឡាញ់ពណ៌អីបងអញ្ជើញមកមើលបានទីតាំងយើងនៅភ្នំពេញទីតាំងងាយស្រួលរផ្លូវទេពផន70តាក់ល្អ3បើបងប្អូនទាំងអស់គ្នាធ្វើដំណើរពីខាងសាលាសធមុខតម្រង់ទិសមកដល់ស្តុកទេពផនមកមកទេពផនបងបាត់ស្ដាំជីឲ្យធំបន្តិចមកមានស្តុកមួយទៀតស្តុកនឹងគេដាក់ផ្លាកដល់ស្តុកតាក់ល្អ3បងឆ្លងតែស្តុកតាក់ល្អ3ហ្នឹងហើយក៏លេងមើលឆ្វេងណៃទៅបងឃើញឃ្លាំងឡានដំបូងគេនៅឆ្វេងដៃហ្នឹងគឺឃ្លាំង189ណាโอเคអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំបង្ហាញមួយដែលផ្សេងនេះគឺព្រះសុន10ហើយឥឡូវនេះខ្ញុំបង្ហាញពណ៌សជូនពុកម៉ែបងប្អូនមើលណាអឺបងប្អូនទាំងអស់គ្នាខ្ញុំចង់ជម្រាបបន្តិចសម្រាប់ប្រភេទព្រះសុន10នេះណាប្រសិនបើបងចង់បងរំលោះស្ថាប័នធនាគារផ្ដល់លក្ខខណ្ឌយ៉ាងល្អជាងប្រភេទកាមេរ៉ា07បន្តិចអាហ្នឹងគឺជាការលើកទឹកចិត្តឬក៏ជា promotion របស់ធនាគារមិនមែនបោះខាងខ្ញុំទេណាបើសិនជាបងទិញប្រភេទព្រះ010បើសិនជាបងរំលោះការចូលរួមចាប់ពី 20% ឡើងបានទទួលការប្រាក់ពិសេសមែនតើត្រឹមតែប្រភេទ T 0.65 នេះ
ការពាក់នឹងធូរថ្លៃខ្លាំងណាបងមីក្រូហរ៉ៃវត្ថុមួយចំនួនធំហ្នឹងតែ1កន្លះ 1.3 ប៉ុន្តែបើសិនជាបងស្គាល់ខាងខ្លាំងខ្ញុំនេះខ្ញុំមានដៃគូដែលជាធនាគារដែរគេផ្ដល់លក្ខខណ្ឌល្អមែនតែនមកការចូលរួមចាប់ពី 20% ឡើងអត្រាការប្រាក់ចាប់ពី 0.65 អត់មែន0មែនចាប់ពីបងចូលរួមចាប់ពី 20% ឡើងគេគិតការប្រាក់ថេយើង 0.65 អញ្ចឹងការប្រាក់នឹងធូរណាគេហើយមានស្ថាប័នខ្លះបងបងអាចដាក់ស្នាបានរយៈពេលរហូតដល់6ឆ្នាំបងធ្លាប់មានអតីតជនគាត់សួរថាបងខ្ញុំចង់ដាក់7ឆ្នាំបានអត់ចម្លើយនោះគឺថាចង់ដាក់7ឆ្នាំបានក៏ប៉ុន្តែសូមបញ្ជាក់បន្តិចខ្ញុំជឿជាក់ថាអ្នកដែលចង់ដាក់ស្នើបង់រំលោះដល់7ឆ្នាំហ្នឹងណាមកពីគាត់